ថៃថាមានលក្ខខណ្ឌនោះប្រមុខរដ្ឋាភិបាលកម្ពុជាបានបដិសេធទៅលើការផ្សព្វផ្សាយរបស់វិទ្យុទូរទស្សន៍និងសារព័ត៌មានមួយចំនួនដែលថាការដោះលែងលោកវរៈសុំខ្វាំខិតជាអ្នកតោថៃនោះថាមានលក្ខខណ្ឌសម្រាប់ការដោះដូរជាមួយនឹងជនជាតិកម្ពុជាចំនួន14ពី1800នឹងគម្រោងប្រាំឆ្នាំនៃច្បាប់ស្តីពីកិច្ចការពារនិងលើកកម្ពស់សិទ្ធិជនពិការដែលប្រាថ្នាទីបីខែកក្កដានៅសាលមហោស្រពក៏ពេកសម្ដេចតេជោមានប្រសាសន៍ថាការដោះលែងវ
ជាតិនិងអន្តរជាតិបានចូលរួមក្នុងការប្រកួតប្រជែងដណ្ដើមយកតំណែងជាប្រធានបទនៃកម្មវិធីអន្តរជាតិដែលមានឈ្មោះថាអាស៊ានកម្ពុជាដែលមានកម្ពុជាថៃឯខាងកម្ពុជាឥណ្ឌូនេស៊ីចាចំណែកខាងកម្ពុជាដល់លែងចាចំណែកខាងកម្ពុជាដល់លែងឲ្យទៅដល់គ្មានលក្ខខណ្ឌអ្វីទាំងអស់បញ្ជូនទៅដល់បាងកកបាត់ទៅហើយ ແລະមកគេរត់ទូតនៅប្រជាជាតិអាចថៃស្រាប់តែឥឡូវហ្នឹងមានទូរទស្សន៍មានវិទ្យុអីទៅផ្សាយគេថាការដោះលែងវិរៈទៅហ្នឹងជាការដោះដូរអត់មានការដោះដូរទេខាងថៃក៏គាត់និយាយត្រឹមត្រូវណាអត់មានការដោះដូរទេអាហ្នឹងគឺគ្មានការដោះដូរទេថ្ងៃហ្នឹងគឺមានបោះលែងទៅតាហើយរឿងបញ្ហាដឹកខ្ញុំស្នើសុំហ្នឹងចង់ឲ្យរួមមកឲ្យអាហ្នឹងគឺរួមសិទ្ធិរបស់ថៃតែឯខាងណាគឺឲ្យទៅ អត់មានលក្ខខណ្ឌអីទាំងអស់បញ្ជូនយកទៅដល់បាងកកបាត់ទៅហើយអាហ្នឹងគឺមានការផ្សាយខ្លះហ្នឹងគាត់ថាសូមឲ្យមានការព្រោះអញ្ចឹងខាងផ្នែកសារព័ត៌មានរបស់យើងជូនពេលខ្លះគឺធ្វើឲ្យមានការរំខានត្រឡប់ទៅវិញមិនត្រឹមតែមិនបានខ្លាយទៅជាការពិតអារឿងវាទៅជាយើងដោះដូរបញ្ជូនទៅម្នាក់ឲ្យដោះដូរប្រហែលតែមួយយ៉ាងហ្នឹងអត់ទេអត់មានលក្ខខណ្ឌដោះដូរទេហ្នឹងសូមបញ្ជាក់ចំណុចទី 1 ប៉ុននឹងការលើកឡើងរបស់ប៉ាប្រឆាំងទៅទៅនឹងភាពស្របច្បាប់ដែលសម្តេចតេជោបានថ្លែងនៅខេត្តកំពង់ឆ្នាំងនោះសម្តេចបានផ្ដាមត្រឡប់ទៅវិញថាភាពស្របច្បាប់នៅកម្ពុជាគឺភាពស្របច្បាប់របស់ខ្លួនឯងត្រង់ថាអត់ត្រឹមប្រជាអត់ត្រឹមប្រជាក្រិតប្រមហាក្សត្រសម្តេចគ្រាន់តែផ្ដាមជូនប៉ុណ្ណឹងទៅវិញថាបើខ្លួនល្ងងក៏ល្ងងតែម្នាក់ឯងទៅចា៎ លោកស្រីនិងកញ្ញាជាទីមេត្រីចាជាមួយគ្នានោះសម្តេចអគ្គមហាសេនាបតីតេជោសែមានប្រសាសន៍ថាច្បាប់ចាស់នៃការបោះឆ្នោតគឺនៅរក្សាដដែលបើគ្មានច្បាប់បោះឆ្នោតថ្មីមកជំនួស ប្រមុខរាជរដ្ឋាភិបាលកម្ពុជាបានបញ្ជាក់ជាថ្មីថានីតិវិធីចាស់ទាំងឡាយតទៅនឹងការបោះឆ្នោតនៅតែបន្តដោយធម្មតាបើគ្មានច្បាប់នៃការបោះឆ្នោតថ្មីមកជំនួសពោលបើគ្មានការចាំបាច់នោះទេនៅខែកក្កដាឆ្នាំ2018ខាងមុខកម្ពុជានឹងរៀបចំការបោះឆ្នោតសកលដដែលជាមួយគ្នានោះសម្តេចតេជោក៏បានពន្យល់ពីភាពស្របច្បាប់កម្ពុជាផងដែរ បើគ្មាននីតិវិធីថ្មីតទៅនឹងការបោះឆ្នោតចូលមកជំនួសទេដូច្នេះនីតិវិធីចាស់ដែលកំពុងមានជាធរមាននៅតែបន្តរសារដដែលបន្តរសារដដែលព្រោះច្បាប់ទាំងឡាយត្រូវកែដោយសភាបន្ថែមពីនេះចំពោះគណៈបកណាចូលប្រជុំសភាឬក៏មិនចូលគឺមិនខ្ចីខ្វល់ចាស់គឺមិនខ្ចីខ្វល់សំខាន់ស្ថាប័នរដ្ឋទាំងអស់នៅតែបន្តដំណើរការទៅមុខជាធម្មតា នេះបានតាមប្រសាសន៍របស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននៅក្នុងពិធីដាក់ឲ្យអនុវត្តផែនការយុទ្ធសាស្ត្រជាតិស្តីពីពិការភាព 2014-2018 នៅសាលមហោស្រពកោះពេជ្រនៅថ្ងៃទី 3 កក្កដាកថាតកតងភាពស្របច្បាប់ភាពស្របច្បាប់នៅកម្ពុជាគឺភាពស្របច្បាប់របស់ខ្លួនត្រង់ថាអស់ហើយទៅបរិយាកាសមហាក្សត្រនោះគាត់ផ្ដាំជូនប៉ុណ្ណឹងទៅវិញ បើខ្លួនល្ងងក៏ល្ងងតែម្នាក់ឯងទៅនៅប្រទេសថៃក៏អញ្ចឹងដែរប្រយុទ្ធច័ន្ទអូចាក៏មានបរិយាកាសព្រះមហាក្សត្រក៏ធ្វើការងារបានហើយនៅទីនេះរឿងបញ្ហាធំជាងគេសភាប្រជុំហើយបើសភាប្រជុំហើយតែមិនតាន់មានបរិយាកាសព្រះមហាក្សត្រក៏អត់បានដែរអានឹងវាជាប់តែប៉ុណ្្នឹងស្របច្បាប់មិនស្របច្បាប់លោកឯងគិតមើលទៅគិតមើលទៅ ហើយរឿងដែលខ្ញុំចង់និយាយពិតប្រាកដថាតទៅជាមួយនឹងរឿងនឹងដែរខ្ញុំនិយាយបន្តិចចុះនិយាយបន្ថែមបន្តិចសូមបញ្ជាក់ថាច្បាប់ដែលកំពុងមានជាតរមានបើមិនតាន់មានច្បាប់ថ្មីមកចំនួនគឺបានស្អីថានៅរាសាតរ៉ែទាំងអស់ ច្បាប់ត្រូវកែដោយសភាសូមបីលិខិតបទកថាដែលលើកឡើងនៅក្នុងចំណុចទី 4
បើកាលណាឯកឧត្តមលោកទៅក្រសួងមិនរៀបចំលិខិតបទកថាថ្មីទេអាលិខិតបទកថាចាស់មិននៅតដែលដោយគ្នានេះដែរច្បាប់បោះឆ្នោតនីតិវិធីទាំងឡាយតេកិនជាមួយនឹងការបោះឆ្នោតបើមិនមានអាថ្មីចូលមកជំនួសអាចាស់នៅបន្តអញ្ចឹងទេដូច្នេះ 2018បោះឆ្នោតខែ7តរៀបនិយាយឲ្យឡើងមកមុខថែមបន្តិចទៀតណាក៏បើវាជឿក្បាលពេកណាដល់ពេលហ្នឹងឥឡូវចាំធ្វើការទៅណាណាចូលចូលចូលហីទៅបើឆ្នាំ2018បោះឆ្នោតគេកំណត់នៅក្នុងហ្នឹងគឺថារៀងរាល់ 5 ឆ្នាំម្ដង មានថ្ងៃអាទិត្យមានអាទិត្យទី4ខែកក្កដាត្រូវធ្វើការបោះឆ្នោតបើអត់មានអាច្បាប់ចាស់មកដោទេអាថ្មីមកដោទេអាចាស់នឹងវានៅដដែលកុំខ្វល់ច្រើនពេកវិញតបាកណាសៃឡើងចេះអញ្ចឹងអត់ទេអានឹងគឺនិយាយពីផ្លូវច្បាប់ ជាមួយគ្នានេះផងដែរសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនក៏បានពន្យល់ភាពស្របច្បាប់របស់កម្ពុជាផងដែរថាភាពស្របគឺត្រង់មានព្រះរាជក្រឹត្យព្រះមហាក្សត្រហើយអ្នកខ្លះលើកឡើងគេថាអានឹងពាក់ព័ន្ធជាមួយនឹងបញ្ហាផ្លូវច្បាប់ផ្លូវច្បាប់នៅកម្ពុជាក៏ដោយនៅឯណាក៏ដោយហើយបើនៅប្រទេសមានប្រមុខរដ្ឋតែបរិយតែថ្នាក់តែងតាំងក្រឹត្យរបស់ ប្រមុខរដ្ឋគេចេញឲ្យអានឹងវាទៅហើយប្រទេសមានមហាក្សត្រពរាជកិច្ចចេញដោយព្រះមហាក្សត្រគឺទៅហើយគឺអត់មានអីរងចាំទេខំមិនញ៉ៃហើយគូបញ្ជាក់ថារដ្ឋសភាជាតិនីតិការទី5បានបើកទំព័រសក្តានុពលថ្មីនៅព្រឹកថ្ងៃទី21ខែកញ្ញាឆ្នាំ2013ក្រោមព្រះរាជធិបតីភាពដ៏ខ្ពង់ខ្ពស់របស់ព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានៅក្នុងពិធីនេះក៏មានតំណាងអង្គទូតនៃបណ្ដាប្
cam lược của mát đã cả lăng tràn hai ấp này bẹp bón trở miền biển nga tục cạn sau đây đi chơi hôn sáng ban chấm rồi ăn cơm xuống sông cổ một cái ăn tới tạ yết chốn nâng chuẩn bị nết sam pati nâng anh nhà thờ rồi thành đi khét trở giờ chơi tục đã chấm bố cá phơi tổ nga cam từ lược của mát đã cầm bông từ miền cả lăng cua ở cọ sầm quan lược trong sông sơn ao đồng sơn đặc nằm cơm xuống sông cổ một cái thật ra dục chất tục đạo tôi lưu ba nhà hát tận tân chữa môi nâng tử rốn nặng cam đã ban ca lang tuôn tuôn nông rồi dạ ca trầm tái và màn khai đi hồi chưa bị xe cứ phẩm màn là tất trông cao đi một biến là rương tử rốn nặng cam tử lưu của mình mà sao lắm ấy nhỉ cả này nơi ai bà thiên mình chỉ chơi phở xong tại do con của mình là vô phẩm buồn chứ năm thưa từ rôn là cam chắc tức rơi bì lơ xây xây à lấy bà xong tàu bàn sắc sắc cả cả lại anh khá từ sông Khmer gió Khmer chanh phí mình đôi của ma cầm biết thay gió mà chui gió mà chỉnh châm mình trâm tay mình gió mà chỉnh châm hồi kia bỏm ra ca ọt bàn riêng sâu thôi thưa từ rôn là cam thiệt khơi anh ca phẩm án ca này hả dân không xa ai cực tí gửi lại bằng cơn ca dôi chất tục đạc mì cò chiếp này mùi này ca kênh bảo quanh ca kênh bảo quanh đa màn trời ơi cơn miên tí cực tí gửi lại trời phần rưng à bảo quanh này màn mến trời dô rong trăm tay pa nhà cờ xuống phần này chẳng có một cái tí phần này bẹp quan tầng ơ nâng bảo chiếp bảo rốt chú rung ca phía của mạng các phụ mà ai kia sắp bắt đó hả ơi đôi cái mấy mình nếu hạ dụ phụ môn chứ năm rướng gió tăng phi cái chế hả mà dùng từ tam phụ bọt nâng gió tăng phi cái chế lục thức nâng lục nến tây chủ mùi kia ra tầng nơi ta là tầng miền trì gió cái mấy dụ phụ môn chứ năm tầng mùi khăn hướng ấy gió tầng đạc sai phương nâng chọc kia sắp trời và tao bị nâng tới
khơi luôn pran chênh sở lạc sở lạc sở lạc đó hồi rưỡng hóa nâng á khăn ông ta nạ chưa mà nụ rồi hốt đó cả sang ai thơ ta cát nở rưỡng đó bây xay về mình dân tế khám xong sản áo cổ tí cả lại dốc chết tập bạc cân vì thiên là ca dốc chết tập đạc ca phía của ma nở khăn ông nở khăn ông mùn đôl của ma cầm rì ở chóp lo bởi dương ca phía cả lại na mần toàn bán trở ca phía nâng mùn đôl của ma cầm rì ở chóp lo sân cổ lòng tới miên ca lấy chắp răng miên ca cho bạc cân nơi tổ lá ca từ giọt nước pi của ma cầm riết tha ơi giọt mau chui hình dâm phân men dâm mau chui hình dâm ấy bài chỉ giọt máu bà bả thôi đời côn chuôn rồi hay mình ơi riêng sốt thêm được vài việc ngày cây ai đừng miên ca chiên rồi từ đó ca chui đô của ma tam rồi vậy nấy ba nhà ca sông côn នៅ
ហើយសង្គមថាមានសកលសិទ្ធជនឯទៀតនឹងយកចិត្តទុកដាក់ទៅលើកុមារងគ្រោះតាមរយៈនៃការចែកអំណាចសង្គ្រោះបន្ទាន់នៅពេលឆាប់ៗចែកដល់ដៃជនរងគ្រោះខាងលើផងដែរចា៎បាទព្រោះវាជារឿងមួយដែលគួរឲ្យអាណិតអាសូរណាស់ហើយគំថាឡោជាព្រះសង្ឃស្បៃក្នុងនាមជាកុហកបាទដែលកបិតជាមនុស្សដូចគ្នាព្រះសង្ឃគឺមានវិន័យតឹងរ៉ឹងឬក៏អ្នកដែលត្រូវបានគេគោរព បាទប៉ុន្តែគេឃើញថាការដែលធ្វើទរណកម្មបែបនេះទោះបីជាគាត់ជាយ៉ាងណាក៏ដោយក្មេងធម្មតាក្មេងស្គាល់ពាក្យថាក្មេងច្បាស់ហើយហើយតាមរូបភាពដែលបានបង្ហាញគឺថាគួរឲ្យធម្មហើយក៏អរគុណនៅខាងលោកស្នងការខេត្តបន្ទាយមានជ័យមានក្រុមការងាររួមនឹងសម្រាប់ជនបានចុះទៅព្រ្លៀមបាទធ្វើយ៉ាងណាគឺបញ្ជូនកុមារនេះឲ្យមានការព្យាបាលសំខាន់ បាទសំខាន់ទីមួយគឺព្យាបាលសិនបាទបាទរឿងសពរបស់ជននោះគឺក៏គាត់បានដឹងដំណឹងជាគាត់ក៏បានមករួមគ្នាតិចក្តីក្រៅដូចទីទូទៅតាមអ្វីដែលខ្លួននឹងបានផ្ដល់ជូនតែសំខាន់គឺដល់ភាពកក់ក្តៅដល់កុមារនេះហើយពាក់ព័ន្ធទៅរឿងគេងប្រវាញ់ទៅលើកម្លាំងកុមារនេះគឺថាកន្លងមកកើតមានហើយក្នុងនោះថ្នាក់ដឹកនាំលោកបានយកចិត្តទុកដាក់ខ្ពស់បំផុតដោយបងប្អូនជនជាតិបានជ្រាបនៅប្រសាទរបស់សម្ដេចទៅលោកបានលើកឡើងហើយ ពាក់ព័ន្ធទៅនឹងបងប្អូនជនពិការក្តីគឺមិនទុកឲ្យបងប្អូនគឺនៅឯកាទេបង្កើនសមត្ថភាពចាំពេលដែលមានឱកាសពីសំណាក់រាជរដ្ឋាភិបាលបានផ្តល់ជួយប្រោះភាពកក់ក្តៅក៏បងប្អូនជនពិការទាំងអស់ក៏យើងចាំបាច់ត្រូវតែមានការពង្រឹងសមត្ថភាពខ្លួនឯងបន្ថែមដែរដើម្បីឲ្យលទ្ធភាពរបស់យើងនឹងអាចចូលរួមចំណែកក្នុងការអភិវឌ្ឍប្រទេសជាតិនេះជាការផ្តល់តម្លៃធំធេងបំផុតគឺថាឥឡូវនេះគឺឃើញបងប្អូនជាជនពិការរបស់យើងលោកបានចូ
tới sân bạn nên biết bọn mình bắn to thiết nên việc chôn là việc bắn to